chắc chắn kết khuyên chất đấy nhờ miền các kết vương bỏ khả nạp tốt hay nâng mẹ cả lực lạng chả đại tạm bài dân cúng bẹp phong tình nâng cả nền bốn bận bản ở bộ phát sáng mùi chùm nguồn nâng nguồn rì tì phong bình bỏ dưỡng nít phát sáng nì môn tới bận bản bản tay cụ thuy nẹ đại nâng nguồn phát tiết đảm bày sân nà bận bản tình chừng mùi tiết nâng bây đại bận bản ai thạc kê đại bận bản hay có bận bản rương thay vật cao chùm nguồn bản này đảm bày tình dục hơi anh chừng tới ta tặng ơn ខុសកាលណានិមន្តទៅបិណ្ឌបាតការនិមន្តទៅបិណ្ឌបាតនេះមិនមែនជាអ្នកសុំទានទេព្រះសង្ឃដែលនិមន្តបិណ្ឌបាតនេះមិនមែនជាអ្នកជួនសុំជាចော့ដើរសុំទានតាមច្រកផ្ទះគេទេជាការនិមន្តទៅទទួលចង្ហាន់របស់ពុទ្ធបរិស័ទដោយសទ្ធាមិនមែនដោយការបង្ខិតបង្ខំឬក៏មិនមែនដោយល្បិចកិច្ចកលណាមួយដែល ដើម្បីនឹងធ្វើឲ្យពុទ្ធបរិស័ទថ្វាយចង្ហាន់របស់អស់ទាំងនោះមកខ្លួនទេភិក្ខុព្រះសម្មាសម្ពុទ្ធជាម្ចាស់បានបញ្ញត្តិច្បាស់ណាស់ថាភិក្ខុនេះអាចសុំរបស់អ្នកដទៃបានលុះត្រាតែអ្នកដទៃនឹងអនុញ្ញាតពាក្យថាអនុញ្ញាតលោកប្រាជ្ញាថាបវារណាមានន័យថាប្រគល់សិទ្ធឲ្យសុំឧទាហរណ៍ដោយថាមានញោមម្នាក់ឈ្មោះកក៏ថា គាត់ក៏ជាថ្លាជាមួយភិក្ខុមិអងឈ្មោះខបនាមខលោកគាត់ថាខ្ញុំសូមប្រគ្ញុំព្រះករុណាសូមបវរណាចំពោះលោកម្ចាស់ចង្ហាន់លោកម្ចាស់ត្រូវការអីខ្ញុំកណានឹងថ្វាយទៅតាមការបណ្ឌបានលុះត្រាតែមានអ្នកបុគ្គលខ្លួនឲ្យសុំអញ្ចឹងគេហៅថាពាក្យបវរណាបានអាចសុំទៅគ្មានទោសតែបើនិមន្តទៅបិណ្ឌបាតនេះគឺនិមន្តទៅដោយទៅប្រមូលចង្ហាន់ទៅទទួលចង្ហាន់ ដោយសទ្ធាពីពុទ្ធបរិស័ទມັນអាចទៅសុំគេដាក់បាតហើយពុទ្ធបរិស័ទលោកដាក់បាតហើយມັນអាចទៅសុំសៀវភៅມັນអាចទៅសុំបិណ្ឌបាតកសាងវិហារកុដសាលាខ្វះនេះខ្វះអត់ទេគឺទៅទទួលចង្ហាន់ដោយស្ងាត់ស្ងៀមភិក្ខុអង្គណាភិក្ខុសង្ឃអង្គណាសាមណេរអង្គណាសុំពុទ្ធបរិស័ទត្រូវការនេះត្រូវការនោះ ขณะเปิดบัญบัตินี่คือการขอชกงคือการขอปีนี้อันอาจสอบบัตรได้ให้มันอาจตัวกู้ทวีบัตรได้เมียนคือเขาอาโกจรัตฐานเมียนแต่กลายในมันกู้เต้านั้นประมุ่ยกลายจีบเสร็จโดยเจียกลายคือลุสราลุยอาเมียนตัวบัตรบัตรได้เครื่องสุวรรณเครื่องไอ้ได้เจียรบบรบบสังคม គ្រឿងមានតែគ្រឿងសង្វឹងគ្រឿងអាកន្លែងគេទៅទទួលបានបានមិនបានទេមិនឲ្យព្រះលោកមកឲ្យទៅទេហើយកន្លែងយើចាំទៅដូចជាកន្លែងគេរស់ស៊ីផ្លូវភេទអីមិនឲ្យទៅបានទេអញ្ចឹងមានកន្លែងប្រមួយកន្លែងដែលស្មារតទៅពីនោះទេដែលមិនត្រូវទៅបានគឺបិណ្ឌនេះគឺបិណ្ឌមិនមែនបិណ្ឌបង្ខំទេបិណ្ឌដោយសទ្ធាហើយបើឧទាហរណ៍ บาลครูอาตมาปรงเรียนเจตเตกันเอาครูพระอุปัชฌาย์โลทาบ่ยืนนิมนต์ดากัดมุกเตะเกะประสิทธิ์จะคืนอาการะរបស់អ្នកផ្ទះនឹងມັນទំនងជាអ្នកជ្រះថ្លាទេក៏អត់ឲ្យឈប់ដែរហើយការទទួលចង្ហាន់នេះគឺទទួលដោយការអរតនានិមន្តអត់មានតែឈប់ឲ្យទៅគោះទ្វារប្រាប់គេដាក់បាតទេអានឹងមិនមែនសទ្ធាទេអានឹងមិនមែនការទទួលចង្ហាន់ប្រកបដោយសទ្ធាទេ វិទ្យាជាការសុំទានដែរហ្នឹងអញ្ចឹងយើងភិក្ខុសង្ឃដែរនិមន្តទៅបិណ្ឌបាតនេះមានតម្លៃលើសពីស្មុំជាចော့ជាការទទួលចង្ហាន់ប្រកបដោយសទ្ធាពាក្យហ្នឹងច្បាស់ហ្នឹងប្រកបដោយសទ្ធាអញ្ចឹងការអាត្មាបជាឡើងវិញនិមន្តបិណ្ឌបាតឲ្យសុំរបស់គេសុំអីលើសពីចង្ហាន់បិណ្ឌបាតសុំអីក៏ដោយឲ្យតែលើសពីអ្វីដែលគេអាចថ្វាយគេ គេអាចប្រគេនបានគឺរបស់នឹងខុសទាំងអស់បើសិនជាញាតិញោមនឹងមិនបវរណាមានន័យថាមិនប្រគល់សិទ្ធឲ្យសុំទេហើយជារួមអ្នកដែលមានបវរណាករណីបវរណានឹងមានតិចតួចបំផុតអាត្មានិមន្តបិណ្ឌបាតដែរជាតិចឹងបិណ្ឌពីរដងអីយ៉ាងទៅហើយពុទ្ធបរិស័ទលោកមែនទេលោកដាក់
chẳng hạn đại nó có tôi tam ở vậy để lụng miền bằng đấy.